ដាលត្រូវតែប្រាប់អំពីអ្នកចាំទីទាំងពីរបាទតែបាទថាទៅលួចទៅជាមិនបាទនេះគូមានមានលួចចាំមុនអីចឹងណាបាទនឹងលក្ខណៈការគាត់ថាប្រាប់មុនឲ្យ ប្រាប់ទៅទៅតាមគាត់អានឡោទៅតាមប្រាប់គាត់ថាវាទេគាត់និយាយនេះបាទដំបូងនេះគឺប្រធានក្រុមតែម្ដងបាទសាន់តូសាគ្មានសល់ទេដែលចាំទីលោតមកខាងស្ដាំប៉ុន្តែសាន់តូសាញាក់ដាច់គាត់ទៅខាងឆ្វេងប៉ាំងប្លុក បាទនេះនេះមានអីគូទៅទៅនេះទៅខាងឆ្វេងដៃចាំទីបាទ1-0បានមកក្របមុនហើយ យើងមកមើលការទាត់បាល់នៃ11ម៉ែត្រចាប់ពី3ពេលទាំងទីនេះពីក្រុមជម្រើសជាតិបាទវៀតណាមវិញម្ដងរ៉ាប់រងដោយកីឡាករលេខ8បាទវៀងដោយវិតវៀងដោយវិតឬក៏ Hernando Ari Sutayadi បាទវៀងដោយវិតបាទវៀងដោយវិតបាទកំពុងតែផ្ចិតចង់អារម្មណ៍វៀងដោយវិតទៅវៀងដោយវិតអូយល្អមែនទែនបាទ Hernando Ari នោះក៏លោតត្រូវដែរប៉ុន្តែបានលឿនជាងបាទ1-1បាទ រៀងដូចវាសុទ្ធតាមដៃអ្នកចាំទីអូដល់បាល់ទៅខាងលើលឿនមែន បាទអ្នកអ្នកចាំទីគាត់លូតទៅត្រូវតែប៉ុណ្ណឹងឯងប៉ុន្តែគាត់លូតក្រោម បាទ នៅខាងចាំទីលូតពីដល់លើទេ ហើយបាទតាមមកពី11ម៉ែត្រនេះឥឡូវដល់វាទៅនឹងទីដង គេរត់ទៅថ្ងៃនេះបានស្បែកតែផ្លូវការហ្នឹងស្បែកតាមជាប់អ្នកបាទតែទូទីពីរណាជាគឺជាព្រិកជីបាត់ជន់មួយនឹងព្រិកជីព្រិកជីវ៉ាវបាទដល់នេះហៅដីមួយនោះយកហេងអត់មានឲ្យប្រោះយើងបាទម៉ាំងវោកបាទអូបាទវ៉ាន់ជន់ក៏លូកក្រាមខាងក្រោមតែទីនេះក៏ទាត់ខាងលើនោះ 2-1បាទអរអន់ទីឲ្យខាងឥណ្ឌូនេស៊ីហើយយើងមកមើលបាទវៀតណាមម្ដងបាទបាកបាទវៀតណាមបាទរ៉ាប់រងនៅត្រង់នេះយើងจะមើលថាឥណ្ឌូនេស៊ីនិងឥណ្ឌូអារីស៊ីតាយ៉ាឌីឬក៏វៀតណាមយើងត្រង់នេះអត់ដល់ទេបាទការអពុតត្រង់នេះល្អមែនទែនបាទពីឌីនស៊ុយទៀនបាទឌីនស៊ុយទៀនគឺពុត បាល់ស្អាតមែនទែនខ្ញុំមើលត្រង់នេះអូយបាទអេណាន់ដូអារីតាយ៉ាឌីក៏ព្យាយាមណាស់ដែរតែបាននេះលឿនណាស់2-2 បាទ2-2ឥឡូវនេះចាប់ដើមដល់ឲ្យចូលចូលចឹងទៅរៀបចាប់មកចូលយ៉ាយ៉ារៀបចូលអត់តែការពីរបីមីសាមីសាអូយបីគ្រាប់ឲ្យដែលឥណ្ឌូនេស៊ីទៅតែប៉ុណ្ណឹងបាទគ្រាប់គ្រាប់ទី2រួមលើវិញតែវាវាទៅទៅពុកឯងក្បែរនឹងឯងបាទទៅទៅខាងនោះបាទបាទមកដាច់ចិត្តអមអសាទរមីសាចូលដូចគ្នា បាទ3-2ឥឡូវមកដល់បាទវៀតណាមវិញម្ដងបាទកីឡាករលេខ5បាទខ្សែការពារបាទលីវៀងហួងវៀងហួងឬក៏អេណាន់ដូអារីវៀងហួងវៀងហួងដាក់បាល់ហើយដើរថយក្រោយបុកដង្ហើមមួយវៀងហួងវៀងហួងទៅវៀងហួងអូយបាទអេណាន់ដូអារីលុបត្រូវទៀតតែបាល់នេះអត់ចូលទៀនពេកបាទ3-3អូយបាទ 8យ៉ាមកស្រយស្រយធ្វើបានសម្រេចទេការទាត់គ្រាប់ទី4របស់គេស្រយទៅតែកន្លែងហ្នឹងជវ៉ាន់ជុនអត់ជ័យលោតទៅនោះលោតតែមកខាងនេះបាទគ្រូប្រាប់យើងមកតាមមើលនេះអត់ជ័យលោតអត់ជ័យលោតទៅខាងឆ្វេងដៃរបស់ខ្លួនទៅតែខាងនោះឥណ្ឌូនេស៊ីទៅតែខាងនោះមែន នេះគឺជាយុទ្ធសាស្ត្របាទ បាទគាត់ បាទ គ្រូប្រាប់សម្រេចចិត្តរបស់គាត់ទេ បាទសម្រេចចិត្ត ការសុទ្ធពីខាងក្រុមប្រទេសវៀតណាមវិញម្ដងពីកីឡាករលេខ11បាទត្រាំងណាំហៃបាទត្រាំងណាំហៃឬក៏អែណាន់ដូអារីបាទត្រាំងណាំហៃបាទអែណាន់ដូអារីក៏ជិតចង់ត្រាំងណាំហៃត្រាំងណាំហៃអូយបាទត្រាំងណាំហៃសុទ្ធកណ្ដាលទៀតហើយបាទបាល់ត្រង់នេះគឺមិនអាចជួយសង្គ្រោះបានទេបាទលទ្ធផលនៅតែពជាប្រសិទ្ធគ្នាទៅមុខទៀតហើយ បាទចំដៃហើយអត់ អរីលោតត្រូវប្លង់ទៅតែបាល់លឿនលឿនពេកបាទការជួយសង្គ្រោះរបស់គាត់គឺមិនទាន់បានទេ នេះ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 ដល់ពេលឥណ្ឌូនេស៊ីបើមិនជាឥណ្ឌូនេស៊ីគាត់ចូលវៀតណាមគាត់ទៀតប៉ុន្តែបើមិនជាវៀតណាមបាទឥណ្ឌូនេស៊ីគាត់ចូលទេណាតាគាត់ចូលទេគឺវៀតណាមផ្ដាច់ បាទ នេះនេះនេះបាទនេះក៏ជាសម្ពីនក៏ដែរគឺចូលទេនេះអត់តាចូលអត់ទេចំណាំតាបាទចំណាំតាខ្សែប្រយុទ្ធមុតជ្រួយផងយ៉ាយ៉ាយ៉ាបានជឿនលុបទៅក្នុងដងអត់ទេបានជឿនជឿនជាមួយនឹងចំណាំតាអ្នកណាជាអ្នកមានជឿចំណាំតាវ៉ាន់ជុនលូតដល់កន្លែងដដែលក៏ដោយក៏ចំណាំតាគាត់មកកន្លែងហ្នឹងតែចាប់បានចាប់មិនបានទេដឹងតែចំណាំតានេះដឹងតែវ៉ាន់ជុនលូតប៉ុណ្ណឹងឯងតែចំណាំតាគាត់អត់ឲ្យចាប់ដែរបាទបាល់ក្រោមនេះសម្ពាធតិចតិចមក បាទនេះជាជាប់ទី5របស់ក្រុមប្រទេសវៀតណាមបាទក៏ជាសម្ពាធផងដែរសម្រាប់កីឡាករនេះកីឡាអែណាន់ដូអារីនៅតែចេញបំរុងបាទគឺគាត់ខិតទឹកសិនមុនមកចាប់បាល់បាទមួយម៉ែត្រត្រង់នេះទៅហើយពីខាងវៀតណាមមួយជើងត្រង់នេះអូយបាទដាច់ចង្កេះភឹងតែហ្មងពីកីឡាករបាទលងយីគួងបាទដាច់ចង្កេះភឹងតែម្ដងបាទលងយីគួងបាទអែណាន់ បាត់អត់ បាទ ឆ្ងាយណា បាទឯណាន់ដូអារីបាទលោតទៅឆ្វេងដៃពីគួងក៏សុទ្ធមកស្ដាំដៃបាទប្រតិប្រតិគ្នាទៀតហើយដល់5ទៅនឹង5អូក៏បាល់ទី6មកដល់ក្រុមជំនឿជាតិអេស្ត្រូ23ឆ្នាំវៀតណាមតែជាម្ចាស់ជើងឯកពានរង្វាន់ AAS Under 23 Championship ឆ្នាំ2023ហើយក៏ចូលរួមសោកស្ដាយផងដែរសម្រាប់ក្រុមឥណ្ឌូនេស៊ីតែតតាំងគ្នាតាំងពីនាទីទី1រហូតដល់នាទីទី120រហូតដល់បាល់ចាប់ទឹកដីដល់ពេលនឹងទីទៀតបាទអែនណាន់ដូអារីបាទជាអ្នកទាត់បាល់នឹងបានបញ្ចូលទីនៅក្នុងការប្រកួតនេះបាទដែលធ្វើឲ្យបាទវៀតណាមបាទយកឈ្នះនៅបាល់បាទ11ម៉ែត្រកាត់សេចក្តីនេះដល់លទ្ធផល6ទៅនឹង5ប៉ុន្តែអែនណាន់ដូអារីក៏ជាស៊ុបអឺសៀវបាទជួយខាងឥណ្ឌូនេស៊ីច្រើនមែនទែននៅក្នុងការប្រកួតនេះតាមពីសំណាក់ការសុទ្ធរបស់កីឡាកររបស់វៀតណាមបាទអែនណាន់ដូអារីនៅតែជាស៊ុបអឺសៀវក៏ដូចជាកីឡាករបាទហេរ៉ូមួយរូបសម្រាប់កីឡាករបាទក៏ដូចជាជំនឿជាតិឥណ្ឌូនេស៊ីក្នុងការប្រកួតនេះផងដែរ ជាទី2រយៈកាលទី2ហើយក៏ជាយើងអាចជាការការពីផ្នែកជើងឯកនេះក៏2ឆ្នាំជាប់គ្នារបស់វៀតណាមដែរ។